ជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីបាទនេះជាថ្ងៃអាទិត្យចឹងដល់ថ្ងៃដែលខ្ញុំត្រូវដើរលេងទៀតណាសម្រាប់ថ្ងៃនេះដែរគឺខ្ញុំចេញទៅខេត្តកំពង់ស្ពឺដំណងមានទេតពុះហើយមានទឹកធ្លាក់ភ្នំជ្រាវទឹកធ្លាក់ជ្រាវតែខ្ញុំអត់ទាន់ដឹងថាទឹកធ្លាក់ជ្រាវហ្នឹងឡានខ្ញុំទៅរួចអត់ទេអាក្រុសហ្នឹងព្រោះអីខ្ញុំអត់ដែរទៅសោះអញ្ចឹងចាំមើលទាំងអស់គ្នាថាយើងអាចទៅដល់ហ្នឹងអត់តែទេតពុះដែលយើងទៅព្រោះខ្ញុំសួរគេហើយថាផ្លូវចូលស្រួលទេអត់អីទេតែខ្ញុំថាចង់បាយថ្ងៃនៅកន្លែងទឹកធ្លាក់ជ្រាវហ្នឹងចាំមើលជាក់ស្ដែងទៅថាយ៉ាងម៉េចឬក៏បាយតាមផ្លូវហើយយ៉ាងម៉េចអានឹងអាស្រ័យលើជាក់ស្ដែងអូខេបាយបាយអូខេមុននឹងទៅដល់ទីនោះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលពីសកម្មភាពរបស់ខ្ញុំពីល្ងាចមិញថាខ្ញុំបានធ្វើអីខ្លះអូខេចូលទៅមើលអស់គ្នាដល់កន្លែងដែលត្រូវយក team work ខ្ញុំ3នាក់ទៀតនេះ2នាក់នេះ coder នេះគូតាកាត់វីដេអូខ្ញុំ A few moments later ខ្ញុំត្រឡងអីបងខ្ញុំត្រឡងអីឲ្យតែទិញមកញ៉ាំហ៎ with paste chat មួយក្រុងច្បារម៉ូនឯងសម្រាប់ឡានសិនហើយមកញ៉ាំអីផឹកទិញមីកំប៉ុងទិញអីញ៉ាំពួកខ្ជិលចូលទៅចូលអីវាអស់លុយច្រើនហើយខាតពេលទៀតអញ្ចឹងញ៉ាំមីកំប៉ុងនេះវាលឿនឃើញហើយតទៀតមីកំប៉ុងអាចស៊ីទេស៊ីឡើងអានេះអត់យល់ហើយប្រេកហ្វាស់ញ៉ាំមិនដឹងទៅជូនកាពះខ្ទេចទៅនេះតកទិញឯណាអារុណាអាចផឹកឯងទិញសកលែនផកអ្នកឯងហើយប្រូនេះវិញប្រឡំដាក់មីហិលជាមីកូរ៉េមីកូរ៉េនេះផងអាស៊ីកាទេកាត់សក់ស្ទាយកូរ៉េឥឡូវស៊ីមីកូរ៉េហ្នឹងយ៉ា breakfast ហើយឯង
ម៉ោង 7:10 ឯងបានប្រេហ្វឺលើបតតណាទៅទៀតឯងនៅសល់ប្រហែលជា 50-60 គីឡូទៀតដល water អូមានមនុស្សទេតាស្មាស្ងាត់ឡានចូលពីបេឡានដែរគេនេះបងខ្ញុំចេះថានេះទេទឹកពុះហើយ hot water មានលក់អីពេកកប៉ុកដែរគេនេះទេសភាពជុំវិញទេទឹកពុះយើងហើយមកដល់គេសម្បត់ផ្ញើឡានគេ4000រៀលបាទអញ្ចឹងគ្នា4នាក់ម្នាក់1000រៀលអូមិនចាយក្តៅមកនៅកន្លែងនោះឮគេថាក្តៅជាងគេនេះកន្លែងដែលមាននេះកន្លែងគាត់ឈរជុំគ្នាច្រើនគឺក្តៅជាងគេអាច70 80ទៅ90អង្សាឯកន្លែងនោះគឺកន្លែងណាគេត្រាំជើងនៅកន្លែងនោះគេបកោបកោហ្នឹងអត់ដឹងថាគេកំពុងធ្វើអីដែរទឹកនឹងខៀវហុយផ្សែងទៀតបងទៅទឹកហ្នឹងហ្នឹងអានេះខ្លាំងនេះមើលអាសនខែរហូតនេះសារខ្លួនមកខ្លួនលើមកបាត់ក្រុមនេះខ្ញុំថ្លាឃើញដល់បាត់ដល់បាត់ជ្រៅប្រហែលជា1ម៉ែត្រឈៀងអានស្មាក់ខ្ទមមានថងសម្រាប់ធ្វើអីបាទស្ទប់ steam ធម្មជាតិគាត់ស្ដាយដែរនេះបងនេះស្ដាតបានយកបល័យលំមៀតអីមកលាបហើយចូលទៅក្នុងហ្នឹងបល័យលំមៀតគាត់គួរចោលខ្លួនអីណាចូលគាត់លខៃដូចហ៎នេះតែគ្រឿងតែគ្រឿងមកអី steam ហ៎តែ steamបងអើយ
ៅកស៊ូដល់ដីកហមប្រហែលជាជាង15គីឡូទៀតពួកយើងដល់ទឹកឈូកជ្រាវវាអត់សូវសួរសោះវាអត់សូវសួរទេទេសភាពស្អាតមែនទេអីលួនតែយកចេកតែច្រឡំក្របមីស៊ីលទេណាហេ3ម៉ែត្រឡើយបើណាបូតអូបណ្ឌិតអំពៅបោះសល់ប្រហែលជា1គីឡូដីទៀតដល់ហើយមិនទៅគាត់ទៅយកថ្លៃភាសីថ្លៃឡាន5000រៀលបាទថោកអត់ថ្លៃជាងនៅទេពភូមិមិញ10000តែផ្លូវមានអីឡានទៀបទៀបអីចូលរួចតែណាខ្ញុំព្រុបតែតែជិះបានដល់អីគាត់បានដល់ហើយកន្លែងផ្ញើឡានយើងត្រូវប្រហែលជាដើរចុះទៅក្រោមទៀតកាន់ឡូតកាន់ដើរទៅឡូតមើលហ្មងដល់ហើយរៀងអលឹមសិចសិចអញ្ចឹងវាមិនមែនជាឧបសគ្គធំសម្រាប់យើងសម្រាប់ក្នុងការទៅដល់កន្លែងឈូសហ្នឹងមានមនុស្សច្រើនមែនតើមកថ្ងៃអាទិត្យឆ្លាមឡើងក៏ល្អដើរក៏ល្អដែរព្រោះអត់ខ្វះនេះដែរអូលូនក៏មកហៅទៅស៊ីលក្ខណៈធម្មជាតិទៅគួយលើថ្មនេះទៅក៏សួរថាយកកាទេទៅមានលៃក្រាលអត់តែអញ្ចឹងតិចបាយក្រោពីពេញមកម្នាក់មកកញ្ចប់នេះមែនឆាណាក៏ណាគេបងមាន់ហ្នឹងហ៎នេះអាលេលូចានមាន់មាន់50000ហ៎បាទ500000មាន់មួយមាន់មួយបែបណាយកណាដឹងឥឡូវពួកយើងចាំមកហូបសិនកំងហូបឲ្យតែញ៉ាំនៅកន្លែងឈួសហ្មងក្រែកាទេព្រោះសួរគាត់ទៅក៏ថាមានកន្លែងក្រែកាទេតែតាភ្លៀងមកអាចប្រឡាក់ច្បាស់ហើយតែមើលទេសភាពក្រោយខ្នងនេះវ៉ាស្ដាយហោះដ្រូនបានហោះដ្រូនបានខ្ញុំហោះពីនេះទៅហ្មងនេះដាច់បាយដាច់បាយមកហូបកំងយូរមែនតើឥឡូវម៉ោង3ហើយនេះហោះហួរកញ្ចក់នេះដល់នេះទៅជួយនេះនេះហោះកញ្ចក់នេះនេះដឹងតដាក់ទីម៉ានគេដាក់ថាមកអូគេមានដាក់តណាក់ទីម៉ានទីម៉ាននេះគេបាយបាយនៅចិត្តចិត្តហ្នឹងទៅអូឡើងទៅទៀតហ៎ឡើងទៅទៀតមែនអូឡើងទៀតនឹងក៏បានគេឥឡូវយើងសម្រាប់បាយហ្នឹងហ្មងវាមានអានឆេមានអីទូគេតោះទៅនឹងក៏បាននោះបានតែបន្តិចចាប់បាយមកតិចគេហៅកន្លែងបាយឃើញឥឡូវមកឆ្លងទៅខាងនោះមកក្រោយខាងនេះហ្មងបាយបាយហើយយើងចប់អីវ៉ាន់សម្រាប់អីហើយដាក់ម្ដុំចាំយើងចុះមួយទឹកលេងពេលនេះចាប់ដៃហ្មងមន់ហ្នឹងឆាគ្រឿងសាច់មន់ខ្ញុំអត់ទេមកទេមកមកតាអឺព្រៃ
បែកញើសជោកឥឡូវម៉ោង4ល្ងាចខ្ញុំលេងប្រហែលជាកន្លះម៉ោងសិនហើយខ្ញុំឡើងដ្រូនឡើងអីព្រោះឥឡូវវារាំងភ្លៀងដែរសំណាងមែនតើហើយមកទស្សនាភាពអេអរេកាមេរ៉ាមុខទៅអេកាមេរ៉ាមុខទេលឿនថតបាយចំគង់ដោខោអានៅក្រោយកាមេរ៉ាខ្ញុំទេឥឡូវទៀតខ្ញុំចុះទឹកទៅមួយឯងមកគ្នា14នេះសំខាន់មកដល់គឺគាត់មកក្រោយយំទៀតហើយមានគ្នាពីវិនិច្ឆ័យមកទៀតមកក្រោយយំបរោះ45គីឡូក្រាមគេដើរល្អបងប្អូនឯងដើរស្រាលពេកអត់មានតម្រៀងហាត់ដីអ្នកទាំងអស់គ្នាឥឡូវម៉ោង5កន្លះពួកខ្ញុំចុះមកដល់កន្លែងឡានវិញហើយថ្ងៃនេះមេអីគេគេហៅថាមេពេលវេលាខុសការរំពឹងខ្ញុំថាមកដល់នេះប្រហែលជាតុងម៉ោង1បានបាយតែមកជាក់ស្ដែងគឺមកដល់ម៉ោង3កន្លះបានបាយហើយលេងបានតាមផ្លេតដែរតែជាបំរោចតែចុះមកមិញហ្នឹងអន្តរណៈទី1ហ្នឹងគឺវាកន្លែងគឺបើនិយាយថាបើហោះដ្រូនវាស្អាតមែនទែនតែខ្ញុំមកជៀសបានហោះបានមួយផ្លែតដែរហ្នឹងហើយមានតែប៉ុណ្្នឹងហើយចាំមើលវីដេអូដ្រូនខ្ញុំតាក់ចៃជូនអ្នកទាំងអស់គ្នាមើលហើយប្លុកខ្ញុំសូមចប់តែប៉ុណ្្នឹងទេសូមអរគុណអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូរបស់ខ្ញុំសូមជួយចុច like ហើយ comment សូមថងបើសិនជាខ្ញុំនិយាយទៅមានខុសត្រង់ណាឬក៏បាយផ្សេងផ្សេងមតិអីផ្សេងផ្សេងហ្នឹងហើយហើយជួយ share របស់ខ្ញុំផងហើយក៏ជួយ subscribe channel របស់ខ្ញុំផងអរគុណបាយបាយចាំមើលទេសភាពរបស់ខ្ញុំអរគុណតែសូមប្រាប់អ្នកនរអរគុណថាបើសិនជាបានមកអីសិនជាបានមកទឹកធ្លាក់ជ្រាវនេះគឺព្រាមបាយជើងដែលមានកលានេះមកព្រោះអីថ្ងៃនេះខ្ញុំចាក់ស្ដែងថ្ងៃនេះខ្ញុំមកហ្នឹងវាលឹមលឹមទៅល្អលមែនតើពួកខ្ញុំល្អលដួលអស់គូតផងអីផងហើយដូរដាក់ខោខ្លីហ្នឹងโอเคบ๊ายบาย